សម្តេចព្រះមហាក្សត្រីនរោត្តមមុនីនាថសីហនុព្រះវររាជមាតាជាតិខ្មែរក្នុងសេចក្តីភាពសេចក្តីថ្លៃថ្នូរនិងសុភមង្គលទ្រង់បានប្រោសព្រះរាជទានលើព្រះរាជសារក្នុងឱកាសអបអរសាទរខួបលើកទី102ទិវាអន្តរជាតិ8មីនាឆ្នាំ2021ក្នុងព្រះរាជសារនេះសម្តេចព្រះមហាក្សត្រីនរោត្តមមុនីនាថសីហនុបានសម្ដែងនូវការកោតសរសើរនិងសូមគាំទ្រការលើកយកប្រធានបទស្ត្រីរួមគ្នាព្រះសារសុខសន្តិភាព ដើម្បីកិច្ចអភិវឌ្ឍក្នុងយុគសម័យឌីជីថលគឺពិតជាមានសារៈសំខាន់ដែលជាប្រធានបទឆ្លើយតបនិងបរិបទបច្ចុប្បន្នក្នុងគោលបំណងបន្តរំលឹកពីតម្លៃនៃការចូលរួមរបស់ស្ត្រីដែលមិនអាចកាត់ថ្លៃបានក្នុងការថែរក្សាសុខសន្តិភាពក៏ដូចជាកំពុងចូលរួមយ៉ាងសកម្មក្នុងការពន្លឿនកិច្ចអភិវឌ្ឍលើគ្រប់វិស័យជាពិសេសនៅក្នុងយុគសម័យឌីជីថលនេះ